យើងខ្ញុំទាំងអស់គ្នាសូមលំអរកាយសម្ដែងនៅគារកិច្ចដ៏ខ្ពង់ខ្ពស់ជូនចំពោះសម្ដេចឯកឧត្តមនាយកញាលោកជំទាវលោកតាលោកយាយពុកម៉ែពុកមីងបងប្អូនទាំងអស់ដែលកំពុងទន្ទឹងរង់ចាំតាមដានទស្សនាកម្មវិធីរាត្រីពណ៌ស្វាជាទីនឹករលឹកសូមស្វាគមន៍មកកាន់កម្មវិធីរបស់យើងសាជាថ្មីម្ដងទៀតរៀងរាល់រាត្រីថ្ងៃសៅរ៍យើងណាត់គ្នាតាមការសន្យានិងសម្រិតសម្លាំងនៅបាត់ចម្រៀងយ៉ាងពិរោះពិរោះដែលមានការអញ្ជើញចូលរួមពីសំណាក់ភ្ញៀវកិត្តិយសចំនួន2រូបចុងខែមិថុនាទៀតបាត់ទៅហើយបាទខែ6ចិត្តរត់ចោលយើងហើយបាទខែកក្កដាខែ7នឹងមកដល់អំបញ្ញមិញនេះឲ្យលោកអ្នកទៅតែបានស្ដាប់នៅបទចម្រៀងជាភាសាអង់គ្លេសបាទគឺបទអូអូយេយេព្រោះណាបាទលោកគ្រូមើលទៅលេងឡើងរំដំបាទបទនេះនាងខ្ញុំស្ដាប់តាំងពីនៅវ័យកុមារបាទបទយូរហើយល្បីយូរហើយបទហ្នឹងចាតែឥឡូវនៅតែប្រាប់ជាងគេតែ I love you more than I can say ហ្នឹងបាទហើយចង្វាក់ហ្នឹងមើលទៅស្ដាប់ទៅសប្បាយរឿងរំភើយរំភើយបាទវាសំខាន់ស្ម័គ្រចិត្តរួមគ្នាណាមិនប្រគំតន្ត្រីរួមជៀងរួមទៀតមួយលោកគ្រូរិតចាកំរតាមងាយទេយូរយូរបងលួងឲ្យជៀងវងអីឲ្យម្ដងហ្នឹងតត្រូវចិត្តណាតើចិត្តស្លាប់រៀងខ្លួនបាននាំនេះជៀងទឹកនឹកឃើញជៀងរួមនេះលេងទៅថាមកថារំលាយខណ្ឌរៀងខ្លួនទៅថាទុកអនុស្សាវរីយ៍ទៅតាមពិតបើតាមកម្លាំងជៀងទៅលែរួចអស់ហើយមួយមួយគេថាអស់សុខហ្មងគាត់ជៀងមិនដឹងចង់ដកដង្ហើមចង់ដល់គ្នាតែនៅមានកម្លាំងចិត្តណាគ្រូណោះហ្នឹងហើយកម្លាំងចិត្តពូសម្លាញ់អត់ដឹងអីទេបើកម្មវិធីដំបូងមកគ្នាអារម្មណ៍ពងសប្បាយមកចាជំរាបសួរចាជំរាបសួរបងស្រីបងប្រុសសុខសប្បាយទេបានសុខសប្បាយទេអូនចាជាដំបងបងប្រុសសូមធ្វើការទេសនាឲ្យប្រិយមិត្តយើងបានស្គាល់ផងថាបងមានឈ្មោះអ្វីមានប្រកបការងារអ្វីហើយអញ្ជើញមកពីខាងណាដែរបាទអូនខ្ញុំឈ្មោះខឹមសារ៉ាត់បាទបាទសប្តាហ៍ថ្ងៃខ្ញុំជាគ្រូបង្រៀនបាទគ្រូបង្រៀននៅណាដែរបងបាននៅសាលាបឋមសិក្សាបាក់ទូកបាទបាក់ទូកលោកគ្រូបាក់ទូកកូនសិស្សបាក់ទូកដែរកូនសិស្សសាលាបាក់ទូកចាតាមដឹងថាការនៅរៀនប្រហែលជាអត់បានរៀនជាមួយលោកគ្រូទេយូរហើយលោកគ្រូបរៀនប្រហែលឆ្នាំហើយនៅបាក់ទូកយូរហើយអូនបាទជា30ឆ្នាំជាងហើយ30ឆ្នាំខាងវិទ្យាល័យឬអនុបាក់ធំលោកគ្រូបាក់ធំបាក់ធំចាបាក់ធំខ្ញុំមានអនុសាវរីយ៍ច្រើនណាស់នៅក្នុងថ្ងៃបិទតែមិនមែនជាកូនសិស្សសាលាបាក់ទូកប៉ុន្តែកន្លែងរៀនគួរក្រៅម៉ោងអីហ្នឹងរៀនភាសាអង់គ្លេសរៀននៅសាលាជ័យទវីអីហ្នឹងបាទលោកគ្រូជ័យទវីខ្ញុំរៀនត្រៀមបាក់ដប់ហើយហ្នឹងធ្លាក់រហូតយើងរៀនត្រៀមតែបាក់ទូកហ្នឹងឯងបាទហើយចុះបងស្រីវិញសូមស្វាគមន៍ឈ្មោះផងបងចាខ្ញុំឈ្មោះជីចន្ទាចាជាគ្រូបង្រៀនដែររួមអាជីពជាមួយគាត់ចាចាអ្នកគ្រូសិតអ្នកគ្រូលោកគ្រូសាលាបាក់ទូកចាមករួមគ្នាថ្ងៃនេះមិត្តរួមការងារមកចូលរួមច្រៀងនៅក្នុងកម្មវិធីរាត្រីពណ៌ស្វាយបាទចាមានផ្ដាំកូនសិស្សឲ្យស្ដាប់តាមដានទេសនាមើលក្នុងកម្មវិធីអ្នកគ្រូលោកគ្រូបាទផ្ដាំដែរតាផ្ដាំចាលោកគ្រូឡើងថ្ងៃនេះការចេញមិនទេការអញ្ជើញចូលរួមនៅក្នុងរាត្រីនេះចាំមានពីណាអញ្ជើញជូនផ្ដល់ជាកម្លាំងចិត្តបាល់ដល់បងស្រីនិងបងប្រុសចាឬក៏មកតែពីរនាក់តែឯងហ្នឹងទេខ្ញុំមានកូនជូនមកចាចុះបងស្រីចាខ្ញុំគ្រាន់គាត់ជូនមកគាត់ត្រឡប់ទៅធ្វើការវិញចាចាជួបរវល់មិនចង់សួរអញ្ចេះចង់សួរលោកគ្រូបរិញ្ញាបត្រថ្នាក់ទីប៉ុន្មានខ្ញុំបរិញ្ញាបត្រថ្នាក់ទី5អូនថ្នាក់ទី5មួយចុះអ្នកគ្រូខ្ញុំបង្រៀនថ្នាក់ទី5ដែរតែខ្ញុំដូចគាត់ដែរកម្រិតមូលដ្ឋានក៏ប៉ុន្តែយើងបម្រើការនៅបឋមចា៎បាទបាទបាទតាមពិតយើងទាំងពីរអ្នកហ្នឹងត្រូវបង្រៀនវិជាអនុវិជាឡាយបាទប៉ុន្តែខ្ញុំជួយបឋមវិញអត់ទៅបាទ
យល់យល់លោកគ្រូបាទធម្មតាដូចជាយើងមានកិច្ចតែងការបង្រៀនមិនអញ្ចឹងណាលោកគ្រូអ្នកគ្រូហើយចុះឥឡូវមកច្រៀងអញ្ចឹងមានកិច្ចតែងការច្រៀងទេបាទអត់មានកិច្ចតែងការផងអត់ទេគាត់ដាក់ដឹងបទចម្រៀងអត្តន័យក្នុងប្រូចម្រៀងហ្នឹងកែលោកអ្នកគ្រូបភាសាគ្នាមួយលោកគ្រូណាយើងត្រូវធ្វើកិច្ចតែងការច្រៀងមុនឡើងច្រៀងច្រៀងដំបូងត្រូវជំរាបសួរដល់ប្រូលប៉ុណ្ណេះយើងត្រូវដើរអញ្ចេះដើរអញ្ចោធ្វើទឹកមុខអញ្ចេះអីចឹងណាណាអត់ទេបង្កើតទេតោះថាដូរឲ្យស្ទាយទម្លាប់បន្តិចព្រោះថារៀងរាល់ប្រចាំថ្ងៃលោកគ្រូអ្នកគ្រូគាត់ធ្វើអញ្ចឹងឯហ្នឹងហើយគ្នាចង់មកផ្លាស់ប្ដូរបរិយាកាសផ្លាស់ប្ដូរអារម្មណ៍បើឲ្យបន្តិចកិច្ចតែងការស្អីទៀតចេះតែមានហ្មងអត់បានទេឥឡូវបដូរបរិយាកាសឲ្យខ្លាចជាអ្នកសិល្បៈមួយរាត្រីជប់ឲ្យធ្វើអ្នកគ្រូលោកគ្រូមកយប់ហ្នឹងណាចាស្អាតស្អាតណាស់បាទលោកគ្រូអ្នកគ្រូសាច់សោះសោះស្គុះហ្មងបាទអរគុណចាកពោះកពោះនិយាយទៅកពោះកពោះមៀតអីគេថាពេញហ្មងថាបងចេះតែក្នុងចិត្តទេបើមកហ៊ានសួរបងថាឃើញលោកគ្រូអ្នកគ្រូគាត់អង្គុយទំគ្នាបងនឹកឃើញហើយពូថ្ងៃនេះហៅមកប្តីប្រពន្ធគេមកហ្មងនេះបងនឹកក្នុងចិត្តណាបាទលោកគ្រូឥឡូវសុំបတ်ចម្រៀងមកបတ်មកពូអត់ដឹងទេព្រួយធម្មតាតែតំណាក់ម្ដងគ្នាតាមទូរស័ព្ទពូអត់ដឹងរូបហ្មងអត់ដឹងមុខហ្មងទេពូស្ដាប់តែសំឡេងទេដល់មកដល់ស្រាប់គូគាត់ដាក់ទៅដូចជាម៉ាត់ជាមួយគ្នាហ្មងដាក់ថាគូទៅគូក្រាបបើថាដាក់គូសងសឹកត្រូវគ្នាហ្មងដល់អញ្ចឹងគីឡូប៉ិនគ្នាគីឡូប៉ិននេះដល់អញ្ចឹងមួយធីស្មានថាពូប៉ិនរើសតាមពិតពូអត់ដឹងអីផងអញ្ចឹងអូពូអត់ដឹងអីហងហ្នឹងមកតាមគេហ្នឹងចាឥឡូវអត់ដឹងអីអត់ទៅអញ្ចឹងឲ្យច្រៀងមកអញ្ចឹងស្នែដូចស្រមោលសំនៀងដើមអ្នកស្រីរស់សេរីជាសំជើញI'm not afraid to die.
រោះណាស់អ្នកគ្រូបាទស្នែដូចស្រមោលចាស្នែដូចស្រមោលមិនដែរបងមានអារម្មណ៍យ៉ាងណាដែរសារជាថ្មីដែលយើងបានមកឈរលើវេទិកានេះចាមានអារម្មណ៍រីករាយហ្មងព្រោះស្រឡាញ់សិល្បៈខ្លាំងស្រឡាញ់ចាស្រឡាញ់មែនតើនៅក្នុងផ្ទះបងមានអ្នកណាខ្លះចូលចិត្តច្រៀងដូចបងអត់មានសោះអត់មានទេបងប្អូនបងបកើតឬក៏ម្ដាយឪពុកសាច់ញាតិអីមានទេបងប្អូនបកើតមានប្អូនមួយដែរអញ្ចឹងក៏ប៉ុន្តែអ្នកទាំងអស់អត់មានអាជីពសិល្បៈអីទេអត់មានតែសោះសិទ្ធិមន្ត្រីរាជការគ្រូបង្រៀនអញ្ចឹងប៉ុន្តែចូលចិត្តច្រៀងចាចឹងអ្នកគ្រូមានដែរនឹកឃើញថាធ្លាប់ចង់ខ្លាយទៅជាតារាភាពយន្តអីទេអូនិយាយពីចង់ខ្លាយនឹងចង់មែនតើរងថ្ងៃទៅលួចថតបានស្ពតបានរឿងចិត្ត10រឿងហើយអីយ៉ាលោកម្ចាស់ឆ្លាំថ្លៃសួរនេះអត់មានដឹងទេនេះបាទមែនធ្វើពើណាបងសួរមែនតែហ្មងថ្ងៃមុនខ្ញុំទៅរំនៅចូលឆ្នាំនៅប៉ុង PN ភីអូចឹងមកយើងជិះតែឆ្ងាយជួបបងតាមពិតយើងផែនដីវិលមូលមែននឹកឃើញហ៎បងដោយសារមិញផ្ដោតអារម្មណ៍ទៅលើតាអាជីពអ្នកគ្រូបង្រៀនរបស់គាត់អត់បានគិតថាបងស្រីបានឈានជើងចូលវិស័យសិល្បៈបានរួចទៅហើយគាត់នេះសួរសួរលេងរហូតហ្នឹងណាសួរហ្នឹងបងសួរហ្នឹងបងគិតអញ្ចេះទេបងគិតថាអ្នកគ្រូកាលពី30ឆ្នាំមុន20ឆ្នាំអីមុនមិនដឹងស្អាតយ៉ាងណាទេហើយបើសម័យមុនហ្នឹងគេមិនរើសអូឡើយក៏ឃើញទេអត់ទេឡើយអត់ស្អាតទេស្អាតរបៀបវៃជ្រេវៃមែនតែនៅមើលទៅខ្ញង់អញ្ចឹងណានិយាយថាអត់ស្អាតអញ្ចឹងនិយាយថាធំចាស់បន្តិចអីអើកុំនិយាយពូហើយពូឥឡូវស្នែដូចសមោទៅបានបញ្ចប់ហើយមកជួបលោកគ្រូវិញរាត្រីនៅហុងកុងអាយ៉ាតលីសុកចិនហ្មងយើងហ្នឹងហើយទៅហុងកុងហ្មងមួយលោកគ្រូហ្មងមុខតំណងនេះមុខលោកគ្រូគ្រូលោកគ្រូលឺដូចថាលោកគ្រូចោះឡាអូស្ត្រាលីទៅអីមិនហុងកុងណាបាទចុះការយន្តហោះចោះហុងកុងដែរណាបាទខ្ញុំទៅមកប្រទេសអូស្ត្រាលីហ្មងទៅអូស្ត្រាលី6ខែមកស្រុកខ្មែរ6ខែបាទចាលោកគ្រូអញ្ចឹងឃើញដែរខ្ញុំវាមិនជឿថាខ្មែរនៅណេះអូស្ត្រាលីអញ្ចេះមិនដែលហោះទៅអូស្ត្រាលីស្អាប់មកជុំនៅហុងកុងអេអត់ទេមានវល់គេឈប់មិនដែលវល់ណាមកហុងកុងណាអូឯងគេគេចុះហុងកុងចិនគេគេចុះនៅម៉ាឡេចុះនៅវាមានមកកតុបលោកហ្នឹងវាមិនដែលចុះប្រជាទឹះអញ្ចឹងទេទឹះជួនកាលគេចង់ទៅអូស្ត្រាលីទៅត្បូងទឹះណែទៅនៅតែចែលើខ្ញុំឯងបើខ្ញុំអ្នកបើកយន្តហោះចុះណាស់ឯងខ្ញុំសំខាន់អ្នកជីគេចង់ចុះណាសំខាន់នឹងសាំងឯណាក៏មានសាំងចុះសដាបានអរគុណលោកគ្រូចុំជើញលោកគ្រូបានអាកាសក៏រងីរងីញប់ញោកាយានេះសមុទ្រទឹករលោបងបងពូលើចលសាលោមអោយចិត្តរិទ្ធិទុកខាស្រមៃនឹកដល់ទៀតណានឹកវិចារលំសាអូកុំអើយំវាហើយយ៉ាងក្តីសៅមកតែខ្ញុំសូមជាបណ្ដំនឹងអ្នកអូ
ន់តិចទៀតខ្ញុំឃ្លាតទៅចិត្តគួយនៅនឹកស្អាតថាមិនចង់ឃ្លាតឃ្លាតពីកាយមិនចង់ជាស្ងាយពីចិត្តតិចទៀតខ្ញុំក្លៀតទៅចិនគួចនៅនឹកសែនស្ដាមិនចង់ក្លៀតក្លៀតពីកាយមិនចង់ឆ្ងាយឆ្ងាយពីខ្លួនទៅខ្លាំងអងកោ